បាទគោរពជំរាបសួរអ្នកទាំងអស់គ្នាយើងវិលត្រឡប់មកជួបគ្នាវិញទៀតហើយហើយថ្ងៃនេះខ្ញុំបានលើកយកលំហាត់សម័យកាល différentielle មកប្រភេទទៀតយកមកដោះស្រាយបាទសម័យកាលគេឲ្យសម័យកាល différentielle បាទដែលមានសម័យកាល y សេកង់បូក 4 y ស្មើ x ការ៉េបូក 2x ដក1បាទហើយក៏គេឲ្យដោះស្រាយសម័យកាល différentielle បាទ E1 ហ្នឹងដែលមានរាង y សេកង់បូក 4 y ស្មើ0បាទហើយបន្ទាប់មកគេឲ្យរកឆ្លើយមួយនៃសម័យកាល E1 បាទដោយគេដឹងថា y នៃ0ស្មើ1ហើយនិង y' នៃ0ស្មើ2បាទអញ្ចឹងយើងចូលទៅដោះស្រាយសំណួរកទាំងអស់គ្នាបាទអញ្ចឹងយើងអាសេតបដំបូងយើងអាសេសំណួរកទៅមកបាទគេឲ្យដោះស្រាយសម័យកាលហ្នឹងហើយសម័យកាល E1 ហ្នឹងវាមានសម័យកាលសម្គាល់បាទ a ការ៉េបូក4ស្មើ0បាទអញ្ចឹងអានេះវាចូលសម័យតម្រង complexe បាទដោយសារតែយើងបោះ4ទៅអង្គទី2ទៅយើងទទួលបានបូកដកឬ4បាទកន្លែងនេះខ្ញុំសេខុសដកបូកដកឬ4អញ្ចឹងទទួលបាន a ស្មើបូកដក 2e បាទហើយយើងមានអាចឆ្លើយសម័យកាលឆ្លើយបោះតម្រង complexe alpha បូកដក beta e បាទអញ្ចឹង alpha ស្មើ0 beta ស្មើ2បាទអញ្ចឹងដោយសារតែ alpha ស្មើ0អាតម្រងសម័យកាលទូទៅវាមិនមែន e នៅពីក្រៅគុណ c1 cos beta x បូក c2 cos បូក c2 sin delta x តែដោយសារតែ alpha ស្មើ0អញ្ចឹង e ស្គុណ0ស្មើ1អញ្ចឹងយើងបាច់សេ e ទេយើងសេតែប៉ុណ្នេះមកបាទអញ្ចឹង c1 c2 ជារបស់ a បាទអាហ្នឹងជាចំនួនថេទេបាទចង់ដាក់តាងអីក៏បានដែរអញ្ចឹងយើងទៅទាញឆ្លើយមួយនៃសម័យកាល e មកដែលយើងយកពីបំរាប់គេឲ្យ y 0ស្មើ1និង y prime នៃ0ស្មើ2បាទអញ្ចឹងដំបូងយើងដាក់យើងមានសម័យកាលប៉ុណ្ណឹងហើយបន្ទាប់មកយើងយកវាទៅ derivative មកបាទបន្ទាប់ពី derivative យើងឃើញសម័យកាលវាប៉ុណ្នេះបន្ទាប់ពីឃើញសម័យកាលវាប៉ុណ្ណឹងហើយយើងជំនួសបាទជំនួសបំរាប់ចូលបាទ y នេះ0បាទ x 0ចុះ0ចូល0ចូលវាស្មើ1បាទនេះដូចគ្នា derivative ប៉ុណ្ណឹងហើយយើងជំនួស0ចូលទៅបាទនេះយើងជំនួសដល់ប៉ុណ្នេះអញ្ចឹង cos នៃ0ស្មើ1 sin 0ស្មើ0បាទអញ្ចឹងកន្លែងនេះនៅសល់តែ c1 យើងទទួលបាន c1 ស្មើ1តែម្ដងកន្លែងនេះ sin 0ស្មើ0ដូចគ្នាតែ cos 0ស្មើ1អញ្ចឹង2 c2 ស្មើ2បាទអញ្ចឹងនាំឲ្យ c2 ស្មើ1ដូចគ្នាអញ្ចឹងយើងទទួលបានសម័យកាលជាក់លាក់ x y នៃ x ស្មើ cos 2x បូក sin 2x បាទអញ្ចឹងចំនួនខគេឲ្យយើងរកអនុគមន៍ f1 នៃ x បាទដែលគេតាំងស្មើនឹង ax ការ៉េបូក bx បូក c ជាចម្លើយនៃសម័យកាល e បាទអញ្ចឹងបើយើងមើលទៅអានេះវាជាចម្លើយពិសេសព្រោះនៅក្នុងសម័យកាល différentielle វាមានចម្លើយ2ពិសេសមួយហើយអាធម្មតាទូទៅមួយបាទនេះទូទៅហើយនេះពិសេសបាទអញ្ចឹងយើងអានេះក៏វាជាចម្លើយរបស់ e ដែរអញ្ចឹងយើង derivative វាបាទដោយសារតែចម្លើយសម័យកាលយើងមានដល់ derivative ទី2យើង derivative វាដល់ទៅ2ដងទៅបាទនេះ derivative ទី1បានប៉ុណ្នេះហើយ derivative ទី2បាន 2a បាទអញ្ចឹងយើងជួសចូលបាទនេះy សេកង់នេះវាស្មើនឹង f នៃ1សេកង់បាទ 2a ហើយអានេះ4 y បាទនេះ4 f 1នៃ x អញ្ចឹងយើងគុណ4ចូលក្នុង f 1នៃ x មកមកប៉ុណ្នេះអញ្ចឹងយើងផ្ទឹមមក x ក្រេមួយ x ក្រេបាទហើយ x មួយ x ហើយអាចំនួនថេនេះដល់ចំនួនថេមកយើងទទួលបានសម័យកាលប៉ុណ្នេះយើងទាញបាន a ស្មើ1លើ4 b ស្មើ1លើ2ហើយ c ស្មើដក3លើ8បាទអញ្ចឹងយើង ទទួលបាន s នៃ1ស្មើប៉ុណ្ណឹងទៅបាទហើយចំនួនកគេឲ្យបង្ហាញថា f ជាគេឲ្យបង្ហាញថា c ស្មើនឹង f ដក f1 ជាចម្លើយនៃសមីការ e1 បាទបើសិនបើ f ជាចម្លើយនៃ e បាទអញ្ចឹងបើ f ជាចម្លើយនៃ e អញ្ចឹងមានន័យថា f យើងអាស្រ័យបានបែបនេះបាទយើងសរសេរ f ជំនួសដោយ y វិញអឺសេ y ជំនួសដោយ f វិញសុំទៅបាទហើយយើងតាំងមួយមកហើយយើងមិនដឹងថា f1 ជាចម្លើយពិសេសនៃ e បាទអញ្ចឹង f1 ក៏សរសេរបានដូចគ្នាដូចអញ្ចឹងដែរអញ្ចឹងយើងតាំងវា2បាទអញ្ចឹងយក1ដក2បាទយើងយក1ដក2ដើម្បីឲ្យវាចូលនៃទម្រង់ f ដក f1 នេះអញ្ចឹងបន្ទាប់ពីយើងយក1ដក2មកយើងទទួលបានបែបនេះអានេះអង្គទី2ដកគ្នាវា0ហើយបាទអញ្ចឹងនៅសល់តែអង្គទី1ទេបន្ទាប់មកយើងសរសេរបដុំវាបាទ f second ហើយនឹង f 1 second នេះយើងដាក់វាមួយគ្នាមកដោយសារតា derivative ផលបូកហ្នឹងយើងអាចដាក់រួមអញ្ចឹងហើយ derivative ពីក្រៅបាទអានេះដូចគ្នាបន្ទាប់មកយើងដឹងថា f ណែ f ដក f1 នេះស្មើនឹង c បាទអញ្ចឹងកន្លែងហ្នឹងយើងជំនួសដោយ c បាទអញ្ចឹងយើងទទួលបាន c second បូក 4c ស្មើ0បាទអញ្ចឹងវាចូលក្នុងទម្រង់ e1 នេះអញ្ចឹងនាំឲ្យ c អូកន្លែងនេះខ្ញុំសេខហើយនាំឲ្យ c ជាចម្លើយនៃសមីការ e1 បាទអញ្ចឹងចំនួនចុងក្រោយបាទឲ្យទាញរកចម្លើយទូទៅនៃសមីការ e អញ្ចឹងយើងដឹងថា c ស្មើ f ដក f1 បាទអញ្ចឹងយើងទាញយក f មកដោយសារតែ f ជាចម្លើយនៃ e ហ្នឹងបាទអញ្ចឹង z ក៏យើងមានហើយ f1 ក៏យើងមានបាទ f1 នេះចម្លើយហើយ z1 នេះបាទអញ្ចឹង s ស្មើកុស 2x បូក sin 2x ហើយបូកនឹង1លើ 4x ក្រេបូក1លើ 2x ដក3លើ8បាទអញ្ចឹងលំហាត់យើងចប់ត្រឹមហ្នឹងហើយជួបគ្នានៅវីដេអូក្រោយបាទបាយបាយអ្នកនរគ្នា។